ទូសនៈមិត្តអ្នកអានលីសុធារយុទ្ធកំពុងដុតសញ្ញាឆ្នោតបកភ្លើងទៀនពិតជាគួរឲ្យសង្វេគពុនពេកណាស់សម្រាប់គណៈបកភ្លើងទៀនដែលនៅបន្តប្រើមនុស្សធនលីសុធារយុទ្ធឲ្យដើរឃោសនារោគសម្លេងឆ្នោតមនុស្សដែលគេនិយាយដើមគ្រប់ទិសទីបន្ទាប់ពីមានរឿងអាស្រូវផ្លូវភេទដល់ស្មោកគ្រោកបាយធ្លាយពេញប្រទេសបែបនេះគួរតែសងំលាក់មុខដើម្បីកិច្ចពីក្តីអាម៉ាស់ប៉ុន្តែបាយជានៅមានមុខ ជាអ្នកបណ្ដោះបណ្ដាលសកម្មជនទៀតគេឃើញលីសុធារយុទ្ធចេញមកក្នុងកម្មវិធីបណ្ដោះបណ្ដាលពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់នៅភូមិព្រៃសរខាងលិចសង្កាត់ព្រៃសរក្នុងរាជធានីភ្នំពេញកាលពីថ្ងៃសៅរ៍ទី8ខែមេសាឆ្នាំ2020ឃើញទស្សនវិជ្ជាបែបនេះមហាជនទូទៅបានរឹតទ្រូងនិងសម្ដែងនូវការហួចចិតដោយចោទជាសំណួរថាធនធានមនុស្សរបស់បកភ្លើងទៀន ប្រហែលជាអស់ត្រឹមលីសុធារយុទ្ធនេះហើយមើលទៅមហាជនខ្លះទៀតជាពិសេសអ្នកនៅតាមផ្សារនិងតុកាហ្វេក៏បានលន់មកថាប្រើមនុស្សបែបនេះឲ្យដើរតួជាអ្នកបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពសកម្មជននិងអ្នកគ្រប់គ្រងតើគណៈបកភ្លើងទៀនរំពឹងចង់បានលទ្ធផលបែបណាបើគ្រូបណ្ដុះបណ្ដាលធន់នឹងទៅហើយតើសិក្ខាកាមទទួលបានអ្វីពីគ្រូ នៅក្នុងវគ្គបណ្ដុះបណ្ដាលនេះគេសង្កេតឃើញទស្សនវិជ្ជាដ៏គួរអស់សំណើចជាច្រើនលីសុធារយុទ្ធដែលជាមេកើយនិងជាគ្រូខំតាំងចិត្តនិយាយធ្វើដូចជាគ្មានអ្វីកើតឡើងប៉ុន្តែក្នុងចិត្តវិញក្តីអាម៉ាស់កំពុងដុតរោលយ៉ាងខ្លាំងទោះជាខំសម្ដែងយ៉ាងណាតែការនិយាយភ្លេចមុខភ្លេចក្រោយ ដោយមនុស្សដែលគ្មានវិញ្ញាណនៅក្នុងខ្លួនលោកគ្រូបោកខំនិយាយស្រែកឲ្យខ្លាំងៗដើម្បីបង្ហាញថាខ្លួនជាខុសស្នឹកដល់ល្អប៉ុន្តែការនិយាយខុសមុខខុសក្រោយព្រោះតែអារម្មណ៍ច្របូកច្របល់ដោយម្យ៉ាងខ្មាស់សកម្មជននិងអ្នកគ្រប់គ្រងរបស់ខ្លួនដែលជាសិក្ខាកាមផងនិងម្យ៉ាងទៀតខ្មាស់មហាជនដែលឃើញមុខព្រាននារីមុខស្រស់និងកំពូលបរោះមុខក្រាស់និងអាភៀស ហេតុដូច្នេះហើយបានជាការនិយាយស្ដីចេះតែខុសនិងអារម្មណ៍ញ័រញ័រងាកទៅមើលសិក្ខាកាមដែលអង្គុយស្ដាប់វិញពួកគេចេះតែលួចសម្លឹងមុខលីសុធារយុទ្ធជាញយញយដោយអ្នកខ្លះខំតបសំណើចសិក្ខាកាមមួយចំនួនចេះតែលួចខ្សឹបគ្នាហើយសើចញញឹមសើចញញឹមដែលបង្ហាញនៅអាការៈនិយាយដើមនោះណាម្នាក់នៅឯក្រៅបន្ទប់សិក្ខាសាលាឯនេះវិញសកម្មជននិងអ្នកគ្រប់គ្រងគណៈបកនេះជាច្រើន កំពុងខឹងសម្បាយយ៉ាងខ្លាំងចំពោះអង្គើអសិលធម៌របស់លីសុធារយុទ្ធផងនិងចំពោះការមិនអើពើចាត់វិធានការឲ្យបានទាន់ពេលវេលាពីសំណាក់មេដឹកនាំបកភ្លើងទៀនផងពួកគេខ្សឹបខ្សៀវគ្នាថាគួរឲ្យខ្មាស់គេណាស់ដែលគណៈបកនៅបន្តប្រើធនធានមនុស្សបែបនេះខណៈដែលការបោះឆ្នោតកាន់តែខិតជិតមកដល់នៅក្នុងហាងកាហ្វេមួយនៅក្រុងតាក់ម៉ៅខេត្តកណ្ដាលសកម្មជននិងអ្នកគ្រប់គ្រងបកភ្លើងទៀនមួយក្រុម បាននិយាយកំ្លែងបែបឈឺចាប់ថាយកលីសុធារយុទ្ធទៅធ្វើគ្រូបណ្ដុះបណ្ដាលបើមិនអស់សម្លេងគ្រប់គ្រងទៅចម្លែកកន្លងទៅសកម្មជននិងអ្នកគ្រប់គ្រងគណៈបកភ្លឹងទៀនក្នុងខេត្តកណ្ដាលក៏ដូចជាខេត្តផ្សេងៗជាច្រើនទៀតបានចលនាឲ្យដកលីសុធារយុទ្ធចេញពីតំណែងអគ្គលេខាគណៈបកប៉ុន្តែអ្នកដឹកនាំខ្លះនៅខាងលើមិនទាន់ហ៊ានអាកាត់វាសាច់មហារីកនេះចេញដែលធ្វើឲ្យសកម្មជនថ្នាក់មូលដ្ឋានខកចិត្ត នឹងខឹងសម្បាដោយអ្នកខ្លះបានមករួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញជាបន្តបន្ទាប់នៅពេលដែលលីសុធារយុទ្ធនិយាយពីការប្រឆាំងអំពើពុករលួយសខាកាមនាំគ្នាសើចដាក់គ្នាពីព្រោះពួកគេហួសចិត្តថាទៅប្រឆាំងអំពើពុករលួយម្ដេចកើតបើមេរបស់ខ្លួនរាប់ទាំងគ្រូដែលកំពុងនិយាយផងសុទ្ធតែកំពូលអ្នកប្រមូលស្រោមសម្បត្តិនិងជាឈ្មោះនយោបាយ នៅពេលលីសុធារយុទ្ធនិយាយថាសូមឲ្យបងប្អូនគោរពបទបញ្ជាផ្ទៃក្នុងរបស់គណៈបកឲ្យបានល្អដើម្បីធ្វើជាគំរូដល់ប្រជាពលរដ្ឋអ្នកស្ដាប់បានលន់មាត់និងសើចគ្រប់គ្រប់គ្នាពីព្រោះពួកគេហួសចិត្តហើយចោទជាសំណួរថាធ្វើគំរូខាងលួចប្រពន្ធគេមិនរើសមុខដូចលោកអគ្គលេខាធិការឬតែមកស្ដីនេះបានហើយបងខ្ញុំលែងគ្នាមកឯងគ្រប់ត្រូវអត់តាំងចិត្តទៅវិញ នៅពេលដែលលីសុធារយុទ្ធនិយាយថានឹងកសាងសង្គមមួយយុត្តិធម៌
ទុលាការឯករាជ្យសកាកម្មអសំណាយជាថ្មីពីព្រោះបើតុលាការយុតិធធនេះលួចប្រព័ន្ធគេត្រូវមានទោសតាមច្បាប់ឯកពន្ធភាពនៅពេលលីសុធិរយុទ្ធនិយាយថាបាក់ភ្លើងទៀននឹងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋមហាជនរត់តែអសំណាយទៅទៀតពីព្រោះថាទៅជួយប្រជាពលរដ្ឋឲ្យមានជីវភាពធូរធារយ៉ាងដូចម្តេចបើទៅដល់ខែណាមានប្រព័ន្ធចុងក្នុងខែនោះហើយបើទៅដល់ឃុំណាមានស្រីស្នេហ៍នៅឃុំនោះ ໂດຍទៅវិញបែបនេះគេហៅថាទៅបំផ្លាញប្រជាពលរដ្ឋទៅវិញទេសរុបមកវិញស្ថានភាពបែបនេះពិតជាសបញ្ជាក់ឃើញថាលីសុធិរយុទ្ធមិនមែនកំពុងដើររោគសម្លេងឆ្នោតឲ្យបាក់ភ្លើងទៀននោះទេប៉ុន្តែកំពុងដើរដុតកន្លឹកឆ្នោតគណៈបាក់ភ្លើងទៀនទីតើដោយអតីតសកម្មជនបាក់ភ្លើងទៀន